8ខែ3 2026បងប្អូនសាច់គោអាំងមកដល់កន្លែងលក់ណាបងប្អូនបងអាំងបដាបដាហើយបងនិយាយថាយើងលក់រាល់ថ្ងៃអត់បានជួយបញ្ជាក់ជាមួយភ្ញៀវតិចមើល លក់រាល់ថ្ងៃលក់រាល់ថ្ងៃបងប្អូនសូមបញ្ជាក់លក់ពីច័ន្ទដល់អាទិត្យអាទិត្យដល់ច័ន្ទហើយបើសិនជាមកមានទីតាំងអត់អាហ្នឹងគេក៏អត់បងប្អូនមកដល់ទីតាំងបងប្អូនសូមបងប្អូនតែមិនមានសួរគេទៅគេថាអត់លក់យើងលក់រាល់ថ្ងៃតិចមកយើងលក់រាល់ថ្ងៃច័ន្ទដល់អាទិត្យអាទិត្យដល់ច័ន្ទ បញ្ជាក់ជាមួយបងប្អូនមួយមួយថាសាច់គោអាំងប៉ាស៊ីគោរបស់ខ្ញុំលក់រាល់ថ្ងៃហ៎បងប្អូន រាល់ថ្ងៃទោះមេឃភ្លៀងភ្លៀងបាក់មេឃក៏នៅតែលក់ដែរ រៀងว่าមិនក៏នៅតែលក់ដែរ នៅតែលក់ដែរ ហើយសាច់ រៀងភ្លៀងគេលក់ហើយ សាច់ថ្មីថ្មីស្រស់ស្រស់រាល់ថ្ងៃហ៎ ថ្មី បងប្អូន ថ្មីរាល់ថ្ងៃហ្មងសាច់អត់មានសាច់ចាស់ នេះបងប្អូនមើលបានណា3 4ផ្លូវរាល់ថ្ងៃនិយាយទៅ4ផ្លូវ4ផ្លូវរាល់ថ្ងៃមកមូលមកមូលរាល់ថ្ងៃអត់មានសាច់តសាច់អីទេណាបងប្អូនសាច់ថ្មីថ្មីស្រស់ស្រស់ឥឡូវឈ្ងុយចេះក្លិនមកបាត់ហើយតំណងវិញបង ណូញ៉ាំញ៉ាំអ ចឹងបើបងប្អូនឈប់សួរតាមផ្លូវអីគេប្រាប់ថាអត់លក់អីគឺអត់ទេបងប្អូនគឺលក់រាល់ថ្ងៃថ្ងៃនេះទី8ខែ3 2026ចាំទ តែ ទទួល ងា បងប្អូន យសួរមិនមិនសួរបងប្អូនមករោបដ ாய் នោះថាស៊ីគោអែបមាត់ស្ទឹង អែបមាត់បឹង អែបមាត់បឹងកាពីមួយថាស៊ីគោគាត់បង្ហាញគាត់នោះ គឺទីតាំងបងប្អូនមានទងជាតិមកជួរ ជួយតមើលដល់ ចាអរគុណច្រើនបងប្អូន